នៅក្នុងធម៌ព្រះអង្គសំដែងពីការធ្វើទាននឹងឲ្យផលផ្សេងផ្សេងគ្នាតែបើអ្នកឲ្យបាយទឹកនំចំណីនឹងឈ្មោះថាឲ្យកម្លាំងអានតោបលតោហោតេបាយទឹកនំចំណីយើងឲ្យគេទេគេហូបទៅមានកម្លាំងកម្លាំងអញ្ចឹងផលអានិសង្ឃត្រឡប់មកវិញកើតជាតិណាណាមានកម្លាំងកម្លាំងរឹងមាំធ្វើការងារអីមិនងាយអស់កម្លាំងឯងទី2វត្តតោវណ្ណតោហោតេអ្នកឲ្យសម្ពុតខោអាវនេះជូនខោអាវពុកម៉ែថ្មីប្រគេនស្បង់ជីវរចំពោះព្រះសង្ឃនឹងកើតជាតិណាណាទៅស្អាតស្អាតពីពោះម៉ែមកបាច់បាក់កែកុនអីច្រើនទេហើយមួយទៀតអ្នកឲ្យប្រទីបឈ្មោះថាឲ្យនៅភ្នែកទីបតោចក្ខុតោហោតេពីដើមឡើយយើងអត់សូវសម្បូរអត់មានភ្លើងអគិសនីអីមានតែទៀនអញ្ចឹងឬក៏ប្រេងណាខ្ញុំណាពីសង្គមមិនដែរខ្ញុំគេហែទៀនភាសាក៏នៅតែទៀនអញ្ចឹងដែរណាបើកាលនោះអត់ទាន់មានភ្លើងអគិសនីអីគ្រប់គ្រាន់ដែរអញ្ចឹងបើឥឡូវយើងមានជំរើសក្នុងការហែទៀនភាសាហ្នឹងទៀនក៏ទៀនទៅប្រេងក៏ប្រេងទៅអ្នកខ្លះសូឡាក៏សូឡាទៅអ្នកខ្លះបច្ច័យភ្លើងក៏បច្ច័យភ្លើងទៅដឹងហើយកាលណាទំនៀមទម្លាប់យើងមានទៀនទូចទៀនធំអីតាមលទ្ធភាពចឹងហ្នឹងណាដឹងហើយចឹងអ្នកឲ្យពន្លឺហ្នឹងឈ្មោះថាឲ្យភ្នែកកើតជាតិណាណាមានភ្នែកល្អភ្នែកមិនឡើងបាយភ្នែកមិនកន្ទុយខ្លែនមិនអាប់ខ្សែមិនមញូបស្មាមញូបអីហ្នឹងហ្វែមែនមកពីកម្មចាស់ហ្នឹងមកពីមើលមេរៀនមើលសភៅមើលអីច្រើនពេកឬក៏ពីដើមឡើយយប់ឲ្យទៀនមើលសភៅឲ្យធូបមើលសភៅអីណោះដល់ថ្ងៃឬក៏ផងដែរគឺកុំព្យូទ័ររឿងអីហ្នឹងក៏វាអាចនាំឲ្យមានយ៉ាងដែរហ្នឹងកម្មថ្មីហ្មងកម្មចាស់ហ៎ហើយនឹងអ្នកឲ្យយានឈ្មោះថាឲ្យនៅសក្តិសក្តិយានតោសក្កតោហោតៈយើងមានជូនគេជូនឡានជូនម៉ូតូគេទៅនេះទៅនោះទៅពេទ្យឬក៏ថាទិញកង់ឲ្យសិស្សណាជិះទៅរៀនអត់មានអីជិះចឹងណាឬក៏គ្រួសារណាខ្វះមធ្យោបាយធ្វើដំណើររស់ស៊ីអីឲ្យម៉ូតូឲ្យលំអអីចឹងណានឹងក្នុងធម៌លោកថាអ្នកឲ្យយានជំនិះនឹងឈ្មោះថាឲ្យនៅសេចក្តីសុខហើយបើអ្នកឲ្យនៅទីសេនាសនៈស្នាក់អាស្រ័យនេះឈ្មោះថាឲ្យនៅរបស់គ្រប់យ៉ាងឧទាហរណ៍ថាគេអត់មានផ្ទះសំបែងកន្លែងជ្រកអីធំត្រូវយើងឬថាអាណិតណាអាណិតធ្វើឥឡូវគេមិនចាំបាច់ធ្វើផ្ទះអីគេទិញផ្ទះទាំងមូលយកទៅជូនហ្មងមែនទេញោមណាដល់ហើយអានឹងក៏បានបន់ដែរបានបន់ហើយដូចថាយើងមានសទ្ធាមកធ្វើនៅវត្តក៏ធ្វើទៅជួយអ្នកពិបាកអញ្ចឹងក៏ជួយទៅណាតាមជាក់ស្ដែងនៅក្នុងការបរិច្ចាគហ្នឹងលោកចែកចេញជា2 1លោកហៅថាសង្ឃហទានការឲ្យទានដោយអនុគ្រោះចំពោះអ្នកពិបាកហើយនឹងមួយទៀតលោកហៅថាបូជាទានការធ្វើទានដោយការគោរពបូជាចំពោះអ្នកមានសិលឪពុកម្ដាយជាដើមអញ្ចឹងធ្វើទាំងសងខាង
មិនប្រកបថាអើយត្រូវតែមកវត្តហើយមិនប្រកបថាអើយទៅជួយអ្នកគ្រូហ្នឹងតាមសទ្ធាជ្រះថ្លាមានអ្នកខ្លះចោតប្រកាន់ថាម៉េចក៏មកទៅវត្តព្រមទៅនោះអីអីចឹងណានៅក្នុងសម័យព្រះមានព្រាហ្មណ៍បានចូលទៅថ្វាយគុំសួរព្រះអង្គថាកណាគួរតែឲ្យទៀនចំពោះអ្នកណាហើយបានព្រះអង្គសម្ដែងថាសប្បាយចិត្តមួយអ្នកណាធ្វើមួយអ្នកនឹងទៅជុំបើយើងមិនសប្បាយចិត្តយើងមិនទៅធ្វើទៀនមិនដូចថាមិនឆ្លាស់មែនទេលោកទៀនណាអញ្ចឹងឧទាហរណ៍ថាបើយើងគិតថាទៅក្នុងយើងជ្រះថ្លាសប្បាយចិត្តយើងធ្វើទៅឲ្យគុំបន្ទោសចោតប្រកាន់អ្នកនេះអីគេមានសទ្ធាមកណេះអញ្ចឹងណាហ្នឹងហើយគាត់នឹកថាបើយើងធ្វើទៀនចំពោះអ្នកមានគុណធម៌ជាទីគោរពទៅយើងវាជ្រះថ្លាវាសប្បាយចិត្តបានយូរតែប៉ុណ្ណឹងឯងហ្នឹងហើយដូចថាអ្នកដែលបានជួបពុទ្ធដោយសេចក្តីជ្រះថ្លាអញ្ចឹងថ្វាយរបស់បន្តិចបន្តួចអីជ្រះថ្លាក្នុងចិត្តនឹងជាប់មានបរិសម្នាក់នោះគាត់កើតមកពួកក្រអក្រគាត់ឃើញគេរៀបចំធ្វើទៀនចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃហើយគាត់អត់មានរបស់របរមហូបមហាអីឆ្ងាញ់គាត់ធ្វើនំកតុកបាទនំកតុកដូចលាយស្ករតិចតិចអញ្ចឹងឯងខ្ញុំមែនហេវារៀងស្អិតណាហ្នឹងហើយដល់ពេលស្ដាច់មន្ត្រីសេដ្ឋីអីអីវោជួច្រើនណាហើយដល់ពេលម៉ោងបណ្ឌាតគេមិនប្រកាសអូដល់មកបណ្ឌាតហើយមែនទេគាត់នឹងរត់មុនគេវឹងមកមកដាក់បាតព្រះអង្គយកអានំកតួកណាដាក់បាតព្រះអង្គព្រះអង្គទទួលហើយបណ្ឌាតឈប់ទទួលរបស់ស្ដាច់ក៏មិនទទួលសេដ្ឋីណាក៏មិនទទួលដែរហើយក៏ព្រះអង្គឆាន់តានំកតួកប៉ុណ្ណឹងទៅហើយស្ដាច់មន្ត្រីអីអស្ចារ្យអើយគាត់នេះចេះទៅធ្វើបុណ្យបានមុនអញទៀតហើយបាននឹកឃើញទៅគាត់នេះក្រទ្របមែនប៉ុន្តែសទ្ធាគាត់អត់ក្រឯគាត់មុះមុតណាគាត់ជ្រះថ្លាក្នុងព្រះអង្គអញ្ចឹងបានម្នាក់ផ្ញើលុយមកឲ្យជូន10កហបណៈ5កហបណៈអ្នកមាន50 100 1000ដោយអានិសង្ឃនៃសេចក្តីជ្រះថ្លាបរិច្ចាគនំកន្ទក់ថ្វាយព្រះអង្គប៉ុណ្ណឹងកើតធ្វើសិទ្ធិថ្ងៃហ្នឹងបាត់ហើយអានឹងនៅក្នុងធម៌លោកហៅទិដ្ឋធម្មវេទនីយកម្មកម្មឲ្យផលភ្លាមភ្លាមដូចថាយើងមានចិត្តជ្រះថ្លាមុះមុតខ្លាំងហើយអ្នកទទួលតីទាននឹងមានគុណធម៌ខ្ពស់ហើយដល់ឲ្យដូចថាដាក់ទៅដុសផលចេញមកហ្មងបនកសលនឹងបានឲ្យផលភ្លាមភ្លាមប៉ុន្តែបនខ្លះយើងធ្វើហើយអត់ទាន់ឲ្យផលភ្លាមទេអាចរៀងយូរតិចទៅឬក៏អាចបន្ទាប់ពីស្លាប់ទៅជាតិក្រោយលោកហៅថាឧបបច្ចវេទនីយកម្មកម្មឲ្យផលក្នុងជាតិបន្ទាប់ពីស្លាប់អញ្ចឹងណាអានឹងចឹងកុំឲ្យតូចចិត្តអីញាតិញោមខ្លះហឺអញខំធ្វើបនជើងងាប់អត់ឃើញបនជួយថាលឺថាលឺហ្នឹងហើយអូយគាត់ថាវានៅស្ទាប់ក្រមវាមានកម្មយ៉ាងក្រាស់នេះអញ្ចឹងកម្មក្រាស់តិចអញ្ចឹងវាមិនទាន់ដល់ហ្នឹងទាន់ដល់ស្ទាប់បន់ហ្នឹងវានៅស្ទាប់បាបសិនហ្នឹង
ហើយប៉ិនប៉ុននឹងសួរតើប៉ុននឹងទៅណាអត់ទៅណាទេនៅនឹងឯងគាត់ដល់មិនទាន់ដល់ពេលឲ្យផលប៉ុណ្ណឹងឬក៏ពេលខ្លះមិនឲ្យផលជាតិបន្ទាប់ពីស្លាប់ឯងប៉ុណ្ណាណូទៅបន្តទៅពួត10 20 30ជាតិ100 1000 1,000,000ជាតិទៅទៀតលោកហៅថាអបរាបរិយៈវេទនីយកម្មអញ្ចឹងបើគិតទៅយើងធ្វើល្អអត់មានត្រូវខ្លាចថាអញបាត់អំពើល្អហ្នឹងទៅណាវាអត់បាត់ណាឲ្យតែយើងចេះអន្សំអាណាដែលល្អយើងអន្សំឲ្យច្រើនទៅអាណាខកអខកកុំសូវអន្សំពីព្រោះអាហ្នឹងជាតិពុលហើយវាមេរោគទៅស៊ីអាណាគេទៅស៊ីអាណាគេទៅស៊ីអាល្អល្អអានោះដូចកាលពីដើមយើងប្រើ flash មិនចឹងគ្រូណាដល់ពេលបើឧទាហរណ៍ថាវាមានមេរោគមិនចឹងទាំងអស់គ្នាវាស៊ីអាឯកសារផ្សេងផ្សេងទៀតមែនទេទាំងអស់គ្នាហ្នឹងហើយយ៉ាងណាមេរោគក្នុងចិត្តរបស់យើងហ្នឹងវាកកេបន់យើងឧទាហរណ៍ថាយើងធ្វើបន់មួយហ្នឹងយើងត្រូវសប្បាយចិត្តបាន10 20 30ដងនឹកអញបានទៅបូជាព្រះសារីរិទ្ធិធាតអញបានធ្វើបន់នេះដូចសប្បាយប៉ុន្តែដល់ពេលអាអកសលមូម៉ៅខឹងអានេះខ្ជិលលុយម្សងអានោះនិយាយដើមអីអីចឹងឧទាហរណ៍ណាអានោះវាឌឺអញអានោះវាខមមិនបិឈឺអញក្នុង Facebook អីចឹងឧទាហរណ៍ដល់ពេលយើងរវល់តែនឹកដល់អារឿងនាំឲ្យក្តៅកាហាយហ្នឹងវាភ្លេចអីទាំងអស់គ្នាភ្លេចអីភ្លេចបន់ហើយចុះវាខាតតាមពិតបន់យើងបានត្រូវបាន 30-40% ទៀតអាបន់អាបាបកកេបន់អស់លីងពេលព្រួយយើងរវល់តែគិតរឿងនាំឲ្យក្តៅក្រហាយអានឹងសំខាន់នៅលើរបៀបគិតរបស់យើងតែយើងគិតខុសយើងសំអាព័ត៌មានខុសហ្នឹងយើងខូចបន់ខូចអីទៀតខូចអីទៀតខូចបន់ហើយខូចអីទៀតខូចចិត្តយើងយើងសំឧបនិស័យមិនល្អអញ្ចឹងបានមានពេលឱកាសស្ដាប់ធម៌បូជាការនឹកដល់បន់ឲ្យពេលវេលាហ្នឹងប្រគល់ឲ្យបន់ឲ្យច្រើនជាងបាបមែនទេយល់ដែរដល់ហើយដល់អញ្ចឹងចិត្តយើងអត់សូវសៅមកឯងចិត្តយើងអត់សូវមួម៉ៅឯងបើមួម៉ៅប្លែតតាតាតាអូអានេះមកស៊ីបន់អញហ្នឹងវាមកជុតតពេលវាចូលមកវាយកពេលវេលាពីយើងឯងមែនទេអ្នកនាងណាហ្នឹងហើយអញ្ចឹងវាខាតបន់ដល់គាត់តែយើងស្គាល់មុខវាយើងឆាប់តលាក់វាអញ្ចឹងយើងឆាប់ទាញចិត្តយើងឲ្យមកនៅក្នុងបន់វិញណែធ្វើបន់ពីក្មេងចេះទៅបានបន់នឹងជួយដល់ពេលធំឡើងបន់នឹងជួយជួបមនុស្សល្អសម្រាប់ចិត្តត្រូវរើសមុខរបរនឹងក៏សំប្រកបអញ្ចឹងណាហ្នឹងហើយអនុមោទនា